ហើយ គូរី kissing. Hello, hello on the world. សេតម៉ែពូអឺឲ្យតែរ៉ូដូថ្ងៃរ៉ូដូលេងឲ្យតែមេស៊ីមានគ្រាប់អារម្មណ៍ពូនឹងដឹងតដែរនៅក្នុងខ្លួនទេពូនិយាយរឿងថ្មី1នាទី 1K អូ unbelievable. ពូយប់ហ្នឹងតើប៉ូទុយហ្គាល់ស៊ីបានគ្រាប់យប់ហ្នឹងមែន 3 without reply. អើយអារិតឯងប្រាប់អារុកណាឯងប្រាប់វាកុំតោងពេកឯងប្រាប់វាកុំតោងពេកចេះអារិតឯងប្រាប់វាថាបើចង់ឲ្យមានអ្នកមើលបើចង់ឲ្យវីដេអូឡើងយកជីងចាក់ទៅនិយាយទៅភ្ជាប់ទៅជាមួយជីងចាក់ទៅគឺវាផ្ទុះហើយវាបូមហើយយប់នេះកុំយំណាពូ Don't worry, my brother Naraben. Myself confident. I respect Cristiano Ronaldo. I think that this game Cristiano Ronaldo have two goal for this game. The national Portugal play with national team Uzbekistan, no problem. ធ្វើចិត្តឲ្យហើយទៅពូយប់នឹងពូដូគេកឹបបែកអាចទៀតហើយដឹងដឹងឆ្លងវត្តដឹងដឹងដឹងផុតវគ្គចៃពូលអត់ទេពូអង្ការនៅរៀនស្គាល់ឈ្មោះគ្រូអត់អាណាក៏ដោយឲ្យតែចេញមកនិយាយថាការនៅរៀនមិនដែលចាំឈ្មោះគ្រូសិតតែពួកអាឈួតសិតតែពួកអាភ្លើមិនដឹងគុណមិនដឹងចាស់ព្រឹទ្ធាចារ្យគ្រូបាអាចារ្យហើយវាមិនដែលឯងនៅរៀនរាប់ឆ្នាំឯងមិនដែលចាំសូម្បីតែគ្រូឈ្មោះមួយទេទី7ទី8ទី9ចែចែចែទីណាអាចទេនៅរៀននៅវិទ្យាល័យនៅអនុវិទ្យាល័យអូភ្លេចឈ្មោះគ្រូសូម្បីតែពូឥឡូវហ្នឹងក៏ពូចាំដែរអូគ្រូលោកគ្រូច្រដាគ្រូកើមីសែលគ្រូលៀនឈុនហៃលោកគ្រូម៉ាន់មីនីអ្នកគ្រូឆេងហៀងអ្នកគ្រូណាគ្រីគ្រូកុយស៊ីណាតគ្រូស្មីអឺខ្មែរនាយករងថ្ងៃនេះលោកគ្រូវិជ្ជការតែពូច្បាស់ជាងគេគឺលោកគ្រូឆោដាព្រោះលោកគ្រូឆោដាគាត់គាត់នាយករងគាត់កាន់ខាងវិន័យគាត់កាចាឥឡូវគាត់ទៅអាបារងស្រុកស្ទងហើយដល់ពេលឯងមកស្អីណាមកភ្លេចភ្លេចឈ្មោះគ្រូណែឯងមានកំណើតដល់រាល់ថ្ងៃហ្នឹងឯងកុំភ្លេចថាឯងមានឯងចេះដឹងឯងកើតដោយសារណាគឺដោយសារគ្រូដោយពូពងអង្គុយហ្នឹងពូនិយាយបាល់ ពូចេះប្រើភាសាអង់គ្លេសភាសាអេស្ប៉ាញសួរពូចេះដោយសារចេះខ្លួនឯងទេគឺដោយសារពូចូលសាលាដោយសារមានការណែនាំដោយសារមានការបណ្ដុះបណ្ដាលពីគ្រូហើយយើងមកបន្ថែមខ្លួនឯងលើសមត្ថភាពលើទេពកោសល្យខ្លួនឯងបន្ថែមទៀតវាដែរសុកសុកឯងកើតចេញមកឯងទៅចេះកខស្អីអានេះយូរយូរទៅឈួតបានចេះដឹងតិចតួចចំនួតពូនិយាយមែនអញស្អប់ទៅទេអាយរៀនដល់អនុបណ្ឌិតក៏ដោយបណ្ឌិតក៏ដោយបើគ្មានគ្រូអ្នកបណ្ដុះបណ្ដាលបើគ្មានឯងបានចូលសាលាទេឯងវាគ្មានកំណើតទេឲ្យបើឯងភ្លេចកំណើតភ្លេចគ្រូឯងគ្មានកំណើតទេអាគ្មានកំណើតអ្នកដែលភ្លេចកំណើតគ្រូអ្នកដែលមើងងាយគ្រូពូឲ្យសិលធម៌ស្មើសូន្យស្មើសូន្យហ្មងអញប្រាប់សូម្បីតែមេចៅក៏វាមានគ្រូវាដែរក៏វាមានគ្រូបង្ហាត់វាមានធីមវាបង្ហាត់វាឲ្យចេះលួចចេះឆក់ចេះប្លន់មានម៉ោងវាចេញអឺមួយថ្ងៃប្រហែលពេលមានពេលព្រឹកពេលយប់និងទីភ្លឺអេវាមានគ្រូវាមានអីអ្នកបង្ហាត់បង្រៀនវាណាឯងមកចេញមកស្អីណាភ្លេចគ្រូភ្លេចបាចាអីអានេះ OK ឡើយរឿងយើងវិញពូវាប្របាកនឹងបដិសេធប្របាកនឹងប្រកែកហ្មងដល់ពេលមេស៊ីល្អពេកទៅវាដឹងវាដឹងថាយកអារម្មណ៍ទៅប្រកែកទទួលស្គាល់តែមេស៊ីល្អពូទទួលស្គាល់តែមេស៊ីគាត់ល្អមែនពូមិនអាចប្រឆាំងបានទេពីរប្រកួតប៉ះអាសេរី3គ្រាប់ប៉ះប៉ះអូទ្រីសយូមិញគីឡូប៉ិនអូទ្រីសនិងមេស៊ីទុតទាត់បានទៀតតែគិតមើល2គ្រាប់ទៀតម៉ែណា2ប្រកួត5គ្រាប់ហើយយប់មិញពេលនឹងតិចអត់ចូលទៀតយប់មិញបើពេលចូល2ប្រកួត6គ្រាប់ hat trick ទាំង2ប្រកួតស៊ូតែកំណត់ត្រានោះអាណាធ្វើបានតកូនតចៅពូងាប់បាត់ទៅទៀតហ្នឹងក៏ធ្វើមិនបានផងអាហ្នឹងវាអញ្ចឹងប្រូដាភ្លេងដល់ពេលមេស៊ីនៅតែល្អនៅតែរក្សា performance វាអត់ធ្លាក់សោះអញ្ចឹងយើងទូតែយើងបដិសេធទេពូមិនអាចបដិសេធបានទេទោះបីពូជាអ្នកគ្រប់គ្រងជា fan របស់ Cristiano Ronaldo ក៏ដោយអញ្ចឹងបានថាឲ្យតែពេលមេស៊ីលេងឲ្យតែពេលមេស៊ីមានគ្រាប់អារម្មណ៍ពូចាប់ដើមហើយដូចយំមិញអញ្ចឹងអាពេលដែលពេលនឹងទីទាត់អត់ចូលដំបងម៉ែពូសប្បាយចិត្តហើយពូនិយាយទៅគឺឈៀលហ្មងអាឡិចភីផាត់សប្បាយចិត្តពូថាអញត្រូលអាហ្នឹងម្ដងពូសោយសប្បាយយំមិញមិនមែនធ្វើពូសោយសំបីតា speed វាទៅមើលផ្ទាល់នៅនៅកីឡាដ្ឋាន Financial Field នៅរដ្ឋអាត្លង់តាហ្នឹងក៏ក៏វាសប្បាយចិត្តដែរគិតថាអមេស៊ីពេលហ្នឹងទៀតចូលគេត្រូលពេញពិភពលោកទៀតណាម៉ែអាណាពីរគ្រាប់ទៀតណែគិតមើលចឹងបានថាយើងដល់ពេលយើងយកមកប្រៀបធៀបគ្នាយកមក challenge គ្នាមកយប់មិញបើអាសង់ទៀនមានគ្រាប់ក៏មានចោះហ្មងតមកតែកុំឲ្យមេស៊ីមានចង់អាឡូត្រូម៉ាទីណេសចង់អាដឺប៉ូលចង់អាម៉ាន់ដាចង់អាលីស្ទ័រចង់អាអ៊ីនហ្សូហ្វឺណាន់ដេសអាណាក៏បានដែរឲ្យតែក្រៅពីមេស៊ីទាត់ចូលចុះតែដល់ពេលមេស៊ីទាត់ចូលពឹបមួយថ្ងៃមើលពីរគ្រាប់អញ្ចឹងសួរថារ៉ូដូលេយប់ហ្នឹងអូចាប់ដើមមកសម្ពាធទៀតហើយឥឡូវសម្ពាធទៀតហើយអឺមេស៊ីមេស៊ីឥឡូវចាំមើលណាចាំមើលរ៉ូដូឲ្យតែមេស៊ីទាត់ចូលអញ្ចឹងគេត្រូវតែចាំមើលរ៉ូដូហើយអាហ្នឹងវាគ្មានអីប្លែកទេឥឡូវកំណត់ត្រាទៀតណាបំបីកំណត់ត្រាមីរ៉ូស្លាវក្លូស្ត្រេរបស់អាល្លឺម៉ង់16គ្រាប់ឥឡូវមេស៊ីទាត់បានដល់ប្រហែល18គ្រាប់ក្លាយជាកីឡាករដែលសុទ្ធគ្រាប់បាល់ច្រើនជាងគេនៅក្នុងព្រឹត្តិការណ៍ FIFA World Cup ហើយចូលក៏ជាកីឡាករដែលទាត់បាល់ពេនឹងទីច្រើនជាងគេ7គ្រាប់ហើយក៏ជាកីឡាករដែលទាត់បាល់ពេនឹងទីមិនចូលច្រើនជាងគេ3ដង3គ្រាប់សិតតែកំណត់ត្រាទាំងអស់សម្រាប់លីអូណែលមេស៊ីកំណត់ត្រាមួយទៀតកីឡាករដែលមានគ្រាប់បាល់ច្រើនជាងគេចាយពេលត្រឹម2ប្រកួត5គ្រាប់ ហើយខ្លាំងមែនខ្លាំងមែនអានេះខ្លាំងមកគេមែនណាមេស៊ីអានេះមិនអាមិនមិនអានេះមិនសេរីស៊ីងតាយ៉ុងទេណាល្មមហៅប្អូនធមមក live ជាមួយហើយវីដេអូ content គេផ្ទុះណាអូអត់ហ៊ានឯកម្លៃគាត់ទៅស្គាល់បានហើយដូចកម្លៃដូចអីបងស្គាល់អញ្ចឹងបងថតទុកក្នុងបេះដូងហើយអញ្ចឹងបងគាត់បងគាត់ថាថតទុកឲ្យបងសប្បាយចិត្តហើយត្រេកអរនៅអ្វីដែលគេមានសាទរនៅជោគជ័យសាទរនៅការចែកម្លែករបស់គេអាហ្នឹងគឺបងសប្បាយចិត្តបាត់ហើយឥឡូវនេះអ្វីដែលសំខាន់គឺអាសង់ទីននេះប៉ះអ៊ូបេគីស្ថាននេះពូល K ថ្ងៃបើកឆាកស្មើមួយកុងហ្គោមួយស្មើរ៉ូដូអត់មានគ្រាប់ទេអានឹងរឿងមួយណាអារឿងពីរយប់នេះយប់នេះបើរ៉ូដូអត់គ្រាប់ទៀតណារ៉ូដូត្រៀមហើយទៅរ៉ូដូត្រៀមហើយទៅពូមិនអាចទៅការពារបានទេពូនិយាយមែនពូបបាក់នឹងប្រឆាំងនឹងអាច្បាប់ធម្មជាតិណាដោយពូនិយាយថាបើអាមេស៊ីវានៅតែល្អអញ្ចឹងឯងអាសង់ទីនឡើងឥឡូវអាសង់ទីនឡើងទៅវគ្គ32ក្រុមហ្នឹងអឹងអើយហី6បន្ទុកពេញប៉ះអាល់ហ្សេរី3-0ប៉ះអូទ្រីស2-0ប្រកួតក្រោយទៅបែអាសង់ទីនស្មើក៏អាសង់ទីនទៅជីសេះលេខដៃហ្នឹងតែសំខាន់នេះអាប៉ូទុយហ្គាល់ពូនេះយប់នេះប៉ូទុយហ្គាល់ត2គ្រាប់ទឹកលុយ95អាអូស្កាវាយអត់មានរារែកទេសាដូដូចបងនិយាយចឹងត2គ្រាប់ទឹកលុយ95គឺវាយហ្មងយប់មិញអាសង់ទីនដាច់បារាំងដាច់យប់មិញមេល្ងិតមកឈឹងយប់មិញយប់មិញគឺមេល្ងិតមកឈឹងហ្មងចំណាំមើលឲ្យតែខាងវាយឈ្នះដាច់គ្រាប់តមេដឹងឡាប់ហើយទុកហ្មងយប់មិញអូយឥឡូវពូនិយាយមែនណាពូអត់រំពឹងលើរ៉ូដូតាមគ្រាប់មេស៊ីទេឥឡូវពូរំពឹងលើអាប៉េវិញអាប៉េយកមិញទាត់បាន2គ្រាប់សុទ្ធ2គ្រាប់អញ្ចឹងអាប៉េឥឡូវវាមាន4គ្រាប់នៅក្នុងដៃអញ្ចឹងវាចាញ់មេស៊ីតែមួយគ្រាប់ទេពីរប្រកួតដូចគ្នាមេស៊ី5គ្រាប់អាប៉េមាន4គ្រាប់អញ្ចឹងអាប៉េអាចប្រកួតប្រជែងបេក្ខភាពបែកជើងមាសសម្រាប់ការប្រកួត FIFA World Cup លើកនេះតែបើខ្ជិលនិយាយអាបោះគេល្អល្អយ៉ាងនេះហើយអាបោះឯងនេះចប់ហ្មងពូញ៉ាំអូហ្សូនណាញ់រាល់ថ្ងៃហ្មងអាហ្នឹងវាបំពេញជាតិទឹកជាតិរ៉ែនៅពេលដែលយើងហាត់កីឡាលេងបាល់លេងដូចពូអញ្ចឹងពូញ៉ាំអាហ្នឹងប្រចាំហើយពូចាប់ដើមញ៉ាំវាមួយអាទិត្យហើយវាដូចជួយឲ្យរាងកាយរបស់ពូ recover មកវិញហ្មងជាតិទឹកហើយសំណើមស្បែកហើយទឹកនេះបើទឹកយកមកពីអេស្ប៉ាញអូហ្សូនណាញហ្នឹងនឹងរ៉ូដូគាត់ផឹកអាហ្នឹងចឹងបានពូញ៉ាំអាហ្នឹងជាប្រចាំហ្មងឥឡូវចាំមើលពូញ៉ាំអញមើលទឹកហ្នឹងអាចរកទិញបានតាមម៉ាតដោយ Lucky ដូចអឺ Aeon គឺមានលក់ទឹកហ្នឹងប្រាប់គេថាទឹកដែលពូចောက်ញ៉ាំប្រចាំទៅគេដឹងហើយពូសង្ឃឹមប្រហែលភាគរយយប់នេះអំពាក់មីក៏គាត់មកដែរទៅទៀតគាត់មកដល់ហើយអំពាក់មីនឹងពូហើយមានម្នាក់ទៀតតែពូអត់ប្រាប់ទេមាន special guest មួយទៀតឥឡូវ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 ឲ្យជំរុញយ៉ាងម៉េចឥឡូវបើយប់នេះប៉ូទុយហ្គាល់មិនឈ្នះទេបានហើយទៅចុះតពីរគ្រាប់អូសួស្តីលោកគ្រូសុងបញ្ញាអត់បានទៅទេលោកគ្រូអើយជាប់ live នៅកន្លែងបាត់ហើយចាំមើលខ្ញុំរកពេលចាំខ្ញុំទៅមួយពាក់មីថ្ងៃនេះតពីរគ្រាប់ទឹកលុយ95អាហៅវាយយើងតារាកិត្តិយសឥឡូវពងរៀបចំខ្លួនគេពងរៀបចំខ្លួនអូមីនឹងមកហើយឥឡូវចង់ឲ្យឲ្យឲ្យពូហៅអ្នកណាមកទៀតឥឡូវមីមកនិយាយប៉ូទុយហ្គាល់មួយពូមកអាមីលីធ្លាប់មកហើយឥឡូវយប់នេះមកពាក់មីចង់ឲ្យពូហៅអ្នកណាមកឥឡូវចង់ឲ្យពូ invite ណាគេមកពូនិយាយក្នុង live ហ្នឹងហ្មងណាពូចង់ឲ្យ Lorin មកហ្មងណា Lorin តែក្មួយអាច ចូលរួមជា special guest នៅក្នុង tournament ណាមួយនៃបាល់ទាត់ជាមួយពូបានអត់ហឹមបើឡូរិនរីគិនណាអានឹងពងនិយាយថាប្រវត្តិសាស្ត្រហើយសម្រាប់មនុស្សជាតិទាំងមូលនៅលើពិភពលោកហ្មងហើយបើក្មួយមកក្មួយគឺជាមនុស្សស្រីទី1ហើយអញ្ចឹងពូសង្ឃឹមថាក្មួយនឹងបានឃើញវីដេអូនេះអានេះពូ invite ក្មួយហ្មងដោយចេញពីបេះដូងដ៏បរិសុទ្ធរបស់ពូចុះបើវាយចាញ់ទៀតពូប៉ូទុយហ្គាល់យប់ហ្នឹងមានតែស្មើនឹងឈ្នះអត់មានពាក្យថាចាញ់ទេបងវិជ្ជានេះអត់មានពាក្យថាចាញ់ទេយប់ហ្នឹងហ៎យប់នេះមើលម៉ោង12ប៉ូទុយហ្គាល់ប៉ះអ៊ុយបេគីស្ថានម៉ោង3អង់គ្លេសប៉ះហ្គាណាម៉ោង6ព្រឹកប៉ាណាម៉ាជួបក្រូអាតហើយម៉ោង9បិទគួតកូឡុំបៀប៉ះសាធារណរដ្ឋកុងហ្គោ4គូ4គូអឺក្រូអាតជាមួយប៉ាណាម៉ាវាយអង់គ្លេសរងបាល់ហ្នឹងអាចស្មើអង់គ្លេសមួយហ្គាណាវាយកូឡុំបៀវាយកូឡុំបៀវាយក្រូអាតវាយប៉ូទុយហ្គាល់រងអង់គ្លេស4គូហ្នឹងកើតឪប៉ូទុយហ្គាល់ថ្ងៃនេះអញប្រមូលឲ្យទាំងអស់ហ្មងយប់មិញបានពីអាសង់ទៀនបានពីបារាំងនេះដាក់ឯងប៉ូទុយហ្គាល់ទាំងអស់ក្រោយជឿគិតច្រើនណាស់អត់ទេអត់ទេម៉ៃសកុនគាត់មកអត់កើតដោយសារអីដោយសារគាត់គាត់ BA បប bet អញ្ចឹងគាត់ចូលចូលអត់កើតទេដោយសារពូ betting ដែរតែពាក់មីមកជំនឹងពូអត់ដាក់ bet ទេពូដកចេញហ្មងអាហ្នឹងពូរក្សាគីឡូប៉ះពាល់ដល់គាត់ហ្នឹងគាត់មក promote bet no អត់មានទេគឺពូដក bet ចេញយើងនិយាយហ្នឹងគឺយើងនិយាយសบายសบายហើយចាំមើលមើលថាក្រៅពីកំ pl ែងក្រៅពីថតរឿងអប់រំចាំមើលពាក់មីថាទេពកោសលរបស់គាត់និយាយបាល់ជាមួយពូតែភាពមានភាពតាកទាញកម្រិតណា អប្រុសតូចប្រុសតូចបែកជើងពុកម្ដងណាយូរដល់ហើយអើយអាថ្ងៃនេះហ่ะពូសឹងថាចង់ភ្នាល់ដាក់អីក៏ដាក់ដែរពូភ្នាល់ថារ៉ូដូមានគ្រាប់ថ្ងៃហ្នឹងរ៉ូណាល់ដូមានគ្រាប់បើរ៉ូណាល់ដូអត់គ្រាប់ហ៎ចង់ឲ្យពូធ្វើអីក៏បានដែរចង់ឲ្យពូចូលទៅដឹងឡូរិនចង់ឲ្យពូសារភាពសុំស្រឡាញ់ឡូរិនចង់ឲ្យពូទៅដល់ផ្ទះឡូរិន okay ពូធ្វើបានទាំងអស់បងហេរ៉ូវាយប៉ូទុយហ្គាល់វាយប៉ូទុយហ្គាល់វាយក្រូអាតហើយនឹងវាយកូឡុំបៀអង់គ្លេសមួយកាណារងមករងទៅ4គូហ្នឹងបងឯងដល់ពេលអាគូខ្ញុំប្រាប់ឲ្យវាយអត់ទេដល់ពេលអាអត់ប្រាប់ទៅចាក់ខ្លួនឯងឲ្យឆ្លាស់ទៅពីណាគេអឿនសូបញ្ញាពូអត់ស្គាល់ផងប្រពន្ធខ្ញុំ fan មេស៊ីពូឥឡូវកំពុងឌឺហើយសង្ឃឹមសម្បើមណាស់អូឲ្យគាត់ឌឺចោះប្រាប់ប្រពន្ធក្មួយថាយប់នេះរ៉ូណាល់ដូមានគ្រាប់ហើយ Unboxing នៅ tomorrow, tomorrow, brother, tomorrow when I get up, I'll go to out. I unboxing with my new cars. I'm really like the gift for me when I'm starting my life, my job, go to the future success. I hope that you join with me. You and me go to KTV, sing a song and chill. After, go to sleep with Romy. Okay, bro, brother ស្រីកំហូ ពូលេងល្អណាស់ងាកមិញហើយលេងខាងណាអញឈឺជើងណាទេធម្មតាក្តីស្រឡាញ់វាមិនចាំបាច់ទោះតែគេស្រឡាញ់យើងវិញទេសូម្បីតែយើងស្រឡាញ់គេម្នាក់ឯងគឺយើងមានក្តីសុខដែរសួរថាឯងដឹងឯងអត់ដឹងទេហើយពូ take time ទុកឲ្យឡូរិនសម្រេចចិត្តទៅថារវាងពូនិងអាវ៉ាន់ដាឡូរិនយកមួយណាបើឃើញព្រះច័ន្ទនៅមុខហើយមិនចេះយកទៀតអាហ្នឹងពូក៏មិនដឹងថាម៉េចទេអាហ្នឹងវាវាអស់និយាយមែនទេប្រូសូវិចិត្របើថាឃើញព្រះច័ន្ទនៅមុខហើយមិនចេះចាប់យកទៀតមិនចេះរក្សាទុកវាអស់ហើយអញ្ចឹងបានថាសម្រេចចិត្តទៅឡូរិនរវាងបងហើយនិងអាវ៉ាន់ដាបងស្រឡាញ់អូនឡូរិន I love you so much. អេដាច់ឆ្នាំដាច់ឆ្នាំដាច់ឆ្នាំមិនបានស្ដាប់មិនបានឆ្ងល់ពូនឹងដែរឲ្យតែពូនិយាយអង់គ្លេសឲ្យឲ្យដឹងឲ្យពូបកប្រែហ្មងអើយស្ទើខ្លាំងហើយបានមកនឹងគ្រាប់ពូថ្ងៃនេះ5អាស៊ីពូចក់ពូល្បីម៉ៃស្គុនមកម៉ៃស្គុនមកមិនមែនពូអត់ចង់ហៅម៉ៃស្គុនមកទេដូចពូនិយាយចឹងថាគាត់ BA bet ចឹងគាត់អត់អាចមក bet ជាមួយមួយពូបានទេវាប៉ះពាល់ការងារគាត់ម៉ៃស្គុនគាត់បានតែចូល comment អីលេងតែប៉ុណ្្នឹងឯងខុសចំនួនអើយឥឡូវខ្ញុំសួរថាបើខ្ញុំញ៉ែឡូរីនបានឥឡូវម៉ៃស្គុនឲ្យឲ្យខ្ញុំឥឡូវឥឡូវយើងមកម៉ៃស្គុនឥឡូវមានបងប្អូនយើង 4K ជាងនេះប្រសិនបើខ្ញុំញ៉ែឡូរីនបានជោគជ័យឥឡូវម៉ៃស្គុនម៉ៃស្គុនឲ្យអីចងដៃប្រហែលនិយាយគ្នាឲ្យមកខុសអាយុតែត្រូវទំហំត្រូវចាំម៉ៃស្គុនអើយបងបងម៉ាមិនមែន account បើកអត់កើតទេបើគេប្រាប់ឲ្យមួយថ្ងៃអត់ធ្វើតាមគេផងហ្នឹងខ្ញុំឲ្យក្មេងៗប្រាប់មួយថ្ងៃគ្នាផ្ញើវីដេអូទៅគ្នាchat ទៅមួយថ្ងៃមិនទាំងចូលមើលផងអង់គ្លេសប៉ុណ្្នឹងហើយ pronunciation ប៉ុណ្្នឹងហើយវាស្ដាប់អត់បានទៀតយើងនិយាយថាម៉េចទេជឿនិយាយពូខ្ជិលនិយាយជាមួយមនុស្សដែលគ្មានចំណេះដឹងយប់នេះហាបើប៉ូទុយហ្គាល់ឈ្នះអ៊ូបេគីស្ថានហើយរ៉ូណូមានគ្រាប់ទៀតណាអាហ្នឹងរឿងមន្ទិលទាំងឡាយទាំងពួងវាត្រូវបានលុបបំបាត់ហើយអាហ្នឹងអាចឆ្លើយមួយមួយមេស៊ីបាន តែបើយប់នេះប៉ូទុយហ្គាល់មិនឈ្នះហើយរ៉ូណូអត់គ្រាប់ទៀតហើយក្នុងនាមពូជាអ្នកគ្រប់គ្រងដ៏ស្មោះស្ម័គ្ររបស់រ៉ូណាល់ដូចឹងពូក៏គ្មានអីប្រកែកគ្មានអីនិយាយទៀតដែរចឹងមកថាពូមិនចង់និយាយអាសងទៀនទេពេលដែលនិយាយអាសងទៀនណាដូចយប់មិញឃើញមេស៊ីជុតចូលទេពូឯណាទៅ celebration វាអត់កើតឥឡូវនេះទាំងអស់គ្នាឥឡូវនេះទាំងអស់គ្នាសាកសីឥឡូវសាកសីសាកសីឥឡូវគាត់ថាចេះបើពូញ៉ែឡូរីនបានណាពូ dating ញ៉ាំអីមួយឡូរីនបានណាម៉ៃសគុណថាកោសក់ឲ្យមើល OK សំដីកូនប្រុសម៉ាត់ណាម៉ាត់ហ្នឹងឥឡូវម៉ាត់ណាម៉ាត់ហ្នឹងណាម៉ៃសគុណបើខ្ញុំញ៉ែឡូរីនបានអឺម៉ៃសគុណកោសក់បងចាក់បាន3 4ដងហើយតែឥឡូវបើកអត់ចេញអីបងឲ្យវាយ password ត្រូវអត់ចុះសួរសង្សារថ្មីឡូរីនសិនគេប្រុសឲ្យពូឡូរីនមានតមានសង្សារណាស្រុកខ្មែរវាមានណាស័កសមជាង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 បងទេបងប្អូនអាបងរត់ប្រុសពៅណាបើអាវ៉ាន់ដាវា game over ហើយនេះជំរើសដ៏ល្អបំផុតសម្រាប់ឡូរីនវាមានទាំងប្រូហ្មងសមត្ថភាពទេពកោសលអសរសាស្ត្រនិយាយទៅវាអត់ដឹងថាវាអត់ដឹងថាថានៅគិតអីទៀតអើកាឡូឡូរីនគិតថាពូវៀងសាវ៉ាពូ នេះបន្តិចណោះបន្តិចតែមនុស្សពូច្បាស់លាស់ហើយណាយើងគឺយើងយ៉ាងគឺយ៉ាងមួយដឹងមួយអឺយប់នេះហ่ะរ៉ូដូមិនត្រឹមតែមានគ្រាប់ទេប៉ូទុយហ្គាល់ឈ្នះហើយរ៉ូដូមានគ្រាប់ទៀតចាំមើលម៉ៃសកុនមីមកឡើយមីមកដល់ឡើយមីមកដល់ឡើយគាត់ចេញមកចេញមកចេញមកយប់នេះប្រវត្តិសាស្ត្រហើយយប់នេះពូភ្លាវថាពូចក់រងថ្ងៃនេះមិនវាយូរនឹងវាតិចពេកក៏យ៉ាងម៉េចបានប្រមូលមកសិតតាពូភ្លាវថាពូភ្លាវអត់សប្បាយចិត្តទេពូភ្លាវថាមិនបានពូហៅមីមកនឹងប្រុងមិនប្រុងកដោបយកតែឯងមែនណារងថ្ងៃនោះវាថប់ហើយឥឡូវហ្នឹងទៅយកពាក់មីមកទៀតអើយពូភ្លាវពូភ្លាវពូភ្លាវនៅពូភ្លាវទី1ចំណែនទី2ឈ្នាននេះទី3ពូភ្លាវគេហៅថាចាប់ដៃចាប់ដៃលើតែបែងជើងក្រោមមនុស្សពូភ្លាវរាប់អានពូប៉ុន្តែក្នុងចិត្តណាមិនចង់ឲ្យពូល្អជាងគាត់ទេគ្រប់ពេលគឺពូភ្លាវបែងជើងពូរហូតពូភ្លាវនេះមួយអារ៉ុកគីនេះពីរសិតតពូអាចចំណែនហើយពណ៌ហ្នឹងសិតអ៊ីនមីហើយណាចាំមើលមើលចាំមើលមើលចាំមើលមើលចាំមើលចាំមើលបើមិនជឿដោយពូនិយាយចឹងតពីក្របវាយទៅមិនបាច់សូនសាញទេ4គូវាយប៉ូទុយហ្គាល់រងអង់គ្លេសវាយក្រូអាតវាយកូឡុំបៀពូគិតថាយុវជនកម្ពុជាឥឡូវរីកចម្រើនណាអត់ទេអត់រីកចម្រើនទេរីកចម្រើនដែរតែគាត់ថារីកចម្រើនទៅរកផ្លូវអបាយមុខទៅរកផ្លូវអន្តរាយវាទៅខាងអញ្ចឹងវិញបើទៅរកផ្លូវជួយអភិវឌ្ឍចេះស្រឡាញ់ជាតិស្រឡាញ់ទឹកដីស្រឡាញ់វប្បធម៌ស្រឡាញ់អក្សរសាស្ត្រអត់ទេអត់មានទេវាភាកតិចខ្ជិលនិយាយច្រើនណាចាំតែមើលលទ្ធផលទៅបានខ្ជិលនិយាយច្រើនណាពូសំជាមួយឡូរីនណាសំសំពូការ public មួយឡូរីនប្រហែលជាចប់ World Cup ឥឡូវពូចង់ឲ្យឡូរីនមកមកមកនេះហ្មងមកអង្គុយជាមួយពូទន្ទឹមគ្នាដោយលលងនិយាយឈ្មោលអញ្ចឹងហើយពូនិយាយបាល់ហើយឡូរីនអង្គុយញញឹមគេហៅថាផ្ដល់ក្តីសង្ឃឹមណាផ្ដល់ផ្ដល់អាគេហៅថាលើកកម្លាំងចិត្តអាហ្នឹងណាហើយស្ដាប់ទៅក៏មានក្តីសុខដែរវាមកអាភាបាត់ក្បាលទៅណាឲ្យបាត់ឆឹងអាភាអាភាម៉ូតូក៏មិនទិញឲ្យសង្ស័យខ្សែកអាប្រហែលជីនោះអស់ហើយទេអានេះបាត់ឆឹងមកនេះសង្ស័យអស់ហើយខ្សែកហ្នឹងអាភាងឯងមិនល្អអត់ពូអឺបងគាត់បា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 អឺអាហ្នឹងតើតើមានអ្នកអ្នកនាំលេងហើយវានេះហើយវាចេះលេងហើយឥឡូវវាក្រាន់ក្រាន់ជាអាសាន់អាពូនឹកឯងតើមកលេងពូមកភាមកលេងពូផងមកទិញអីយកមកញ៉ាំផងហើយចង់ទៅញ៉ាំអឺស្អីគេញ៉ាំកសោមដោះនៅផ្ទះពូសុខាអត់ ដល់ពេលចង់ទៅហ៎មកយ៉ាឆុងបណ្ណាតឆុងបណ្ណាតឲ្យមកលេងនៅជីងចក់មកដាក់លេង11អ្នកដំបងអត់ទេស្ងាត់ឆឹងហ្មងឆុងបណ្ណាតអារ៉េតលីហេងនេះឲ្យឲ្យអានេះធ្វើបត់ហើយឲ្យអាវ៉ាន់វាធ្វើហើយឲ្យអាវ៉ាន់វាធ្វើហើយអូសួស្តីប្រូរ៉ាជូនីវាយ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 ហើយតពីក្រវាយហើយយើងហ្វេនប៉ូទុយហ្គាល់យើងទៅលួចរោងយ៉ាងម៉េច វាដូចក្បត់បេះដូងខ្លួនឯងមិនចឹងឯងប្រូជូនីបាយតពីគ្រាប់អីថ្ងៃនេះប្រមូលទាំងអស់ហើយទិញហើយហើយទិញហើយដែរណាលលោកញីឈ្មោះអីខ្លែងស្រាកសោះម៉ៃសគុណបិទមាត់ថោកទៀតរបស់ម៉ៃសគុណចេញម៉ៃសគុណឯនេះបានឲ្យជួបជួបពីណាដែលទប់ម៉ៃសគុណជួបជួបអ៊ីណូជួបអ៊ីណូម៉ៃសគុណបានប៉ះមួយអ៊ីណូត្រូវគ្នាហើយចាំពេលបិទឡាញខ្ញុំទេទៅបងចាំពេលបិទឡាញខ្ញុំទេទៅថ្ងៃពូនិយាយហើយហើយដូចពូនិយាយចឹងថាចង់ឯងរៀនដល់បណ្ឌិតដល់ master អីក៏ដោយតែឯងមិនស្គាល់ឈ្មោះគ្រូហើយតែឯងមិនចាំគ្រូបណ្ដុះបណ្ដាលគ្រូបាអាចារ្យហើយពូឲ្យឯងស្មើសូន្យឯងប្រាប់ហើយត្រូវដឹងថាតែភ្លេចកំណើតភ្លេចគ្រូភ្លេចអាចារ្យសិលធម៌ហឹមដូចពូនិយាយពីដាក់ពីពីដើមវីដេអូចឹងកុំបានចេះដឹងកុំបានរៀនដល់សាលាខ្ពស់មានការងារល្អធ្វើធ្វើភ្លេចគ្រូភ្លេចអីអត់ទេម៉ែឪគ្រាន់តែបដោះបដាលយើងគ្រាន់តែអប់រំយើងទេណាតែអ្នកដែលផ្ដល់ចំណេះដឹងពិតប្រាកដគឺលោកគ្រូអ្នកគ្រូតិចក៏ដោយច្រើនក៏ដោយចំណេះចេះមកពីរៀនមានមកពីរោចង់ចេះឲ្យសម្រាប់អាចារ្យចង់បានផ្លែផ្កាឲ្យយកភ្លើងដុតគល់សួស្តីបងអរុនបងអរុនដូរ profile រហូតហ្មងតាំងពី six pack មកនិយាយពីដូរអើយដូរហើយអាភីឯងក៏និយាយថោកទាបយ៉ាងអញខ្ពើមណាស្គាល់វា4ឆ្នាំហើយអានេះវាមិនដែលថាមកយកឯងអត់ទេវាមានតែរត់ចោលឯងហ្មងវានាំពុកទៅច្រៀងក្រៅខេងមិនរត់ចោលបាត់ទៅឯងនេះក៏នៅតែឯងងឹតគិតលុយគិតកាក់ហើយអាភីអាភីអានេះវាវាអត់មានចាប់ចុងចាប់ដើមសោះឯងនេះពូសំនឹងឡូរីនណាត្រឹមត្រូវមើលពូហើយខឹងកដោនណាពូសុំបុករុនគូតពូមួយបានទេចាប់ដើមទៀតហើយណាពូមាត់ពូសំនឹងកដោខ្ញុំណាពូអាថោកទៀបនេះអញលុបអញប្លុកខមមិនពូអាជំងឺយកនេះចោលអស់មកតាតាប្រូអីបងដល់ម៉ោងឥឡូវអីមួយម៉ោងទៀតដល់ហើយប៉ូទុយហ្គាល់លេងមួយអ៊ូបេគីស្ថានអត់មានមកតម្លាក់កងទេអរិទ្ធអត់មានតម្លាក់កងទេអាភាអើយអាភាម៉ូតូនិយាយមែនអញចង់លក់វិញបាត់ហាភាហើយទ្រាំតែឯងទិញម៉ូតូហ្នឹងវាចប់ហើយឯងហ្នឹងវាគ្មានថ្ងៃណាទិញម៉ូតូជិះវិញទេឯងហ្នឹងចប់ហ្មងសរោហ្មងអើឯងចេញបន្ទប់400ហើយពូឲ្យធីបបណ្ណៃរត់ចោលហ្នឹងដូរកន្លែងអាភាមើលកន្លែងណាទំនើបជាងហ្នឹងទីមកថ្ងៃណាផឹកហៅប្អូនម្ដងមើលបើសេតយ៉ាងនេះជីវិតយើងបើយើងមិនចេះឲ្យធ្វើខ្លួនឯងសុបាយទេធ្វើឲ្យខ្លួនឯងរីករាយទេជូនីនៅតែសេតចឹងអ្នកណាក៏មានបញ្ហាដែរឲ្យតែកើតមកជាមនុស្សមកដឹងដឹងក្តីហើយគឺមានបញ្ហាហើយបញ្ហារត់មកហើយអញ្ចឹងបញ្ហាកុំអាលដោះវាឲ្យអស់តែយើងដោះអស់ទៅតែយើងដោះស្រាយអស់ទៅស្អែកឡើងបានបញ្ហាណាដោះទៀតអញ្ចឹងបានថាទុកវាខ្លះស្អែកគិតទៀតខានស្អែកគិតទៀតបើមិនអញ្ចឹងគេមិនហៅជីវិតទេបញ្ហាវានៅជាមួយយើងទោះថ្ងៃងាប់ហ្មងបើមិនតិចច្រើនបើមិនតូចធំតែយើងត្រូវរៀនសប្បាយជាមួយនឹងជីវិតមានតិចសប្បាយតិចមានច្រើនសប្បាយច្រើនទៅ ណែ follow account ឬក៏ add មក account ពូឲ្យហើយមកណា account ពូពង live ហ្នឹងពេលដែលពូ live ចេញហើយគឺពូយក account ធំហ្នឹងនេះហើយយក share ចេញហើយអាហើយជាមួយតែអញ chat អញទេទៅឲ្យរវល់ឯងនឹងអត់ត្រូវមកពីអញប្រាប់ឲ្យឯងនឹងអត់ផ្អើលស្រុកខ្មែរហ្មងអានេះអស់ហើយម៉ូតូក៏លុកហើយឡានក៏ក៏អស់ក៏លុកអស់ទៀតរងថ្ងៃនៅខ្សែកមួយខ្សែប៉ុនខានជួបយូរខ្សែកនោះនឹងលុកនឹងនៅតែខ្សែកអាប្រហែល 5G ហ្នឹងអស់ហើយឲ្យតែឆ្វេងឆ្វាចតែទៅដើរជាមួយគេអ្នកមានអើយគេទៅទៅអានេះបន្តិចអានោះបន្តិចគេមានលបគេណាថ្ងៃលបអីរកអីគេទៅតាមគេទៅកំពង់សោមក៏កំពង់សោមគេទៅមណ្ឌលគិរីក៏មណ្ឌលគិរីគេទៅឯងនេះឯងមកបញ្ជូនឯងទៅនៅខេត្តវិញទៅឯងពូថ្ងៃណាទំនេរចង់ណាត់វាយសាច់ជុំគ្នាចុំអាឈួតនេះយ៉ាងណាក៏អរគុណបងអេมันវាត្រូវតែអញ្ចឹងហ៎ជូនេះបញ្ហាវាដូចតែគ្នាទេតិចច្រើនគាត់ថាយើងបើយើងគិតពេះអាបញ្ហាហ្នឹងដូចសមោលអញ្ចឹងវានៅតែតាមបើយើងគិតបានថ្ងៃនេះថ្ងៃស្អែកយើងគិតមិនផុតខានស្អែកយើងគិតមិនផុតអញ្ចឹងយើងប្រឈមមុខវាប្រឈមមុខជាមួយគេប្រឈមមុខជាមួយបញ្ហាហ្មងសុកចិត្តថាពិបាកថ្ងៃនេះត្រូវទទួលយ៉ាងម៉េចអីយ៉ាងម៉េចវាជាជាងដែលយើងគិតពេះសួរថាបងដួលប្រហែលដងហើយតែបងដែរបាក់ទឹកចិត្តទេមិនដែលទេហើយក៏មិនដែលមានអ្នកណាមកលើកទឹកចិត្តទេមានតែខ្លួនឯងដែលលើកទឹកចិត្តខ្លួនឯងមានតែខ្លួនឯងទេដែលងើបឈរដែលខំប្រឹងមកដល់ខ្លួនឯងនេះដូចពូបកែពណ៌ដៃរាល់ថ្ងៃនេះពណ៌ក្មេងៗនេះស៊ូតែពូដែររំពឹងវាទេពូមិនដែររំពឹងពូមិនដែរសង្ឃឹមទេពូមកកើតខ្លួនឯងមកងើបឈរក៏ខ្លួនឯងបរាជ័យក៏ខ្លួនឯងជោគជ័យក៏ខ្លួនឯងអញ្ចឹងអញមិនដែរតែសង្ឃឹមពណ៌ដៃអស់នេះទេគ្រាន់តែថាមានឱកាសផ្ដល់ឲ្យវាធ្វើបើវាដឹងគុណក៏ដឹងទៅបើវាមិនដឹងនឹងជារឿងរបស់វាបាទនិយាយច្រើនហើយយប់នេះដឹងគឺដឹងដល់ផ្ទុះហើយយប់ហ្នឹងមិនចាំមានពេលចាំជួបគ្នាជួបនេះចាំញ៉ាំកាហ្វេយើងនេះលេងអត់ដែលបានជួបសោះហ្មងយើងទៅឡៃទៅរវល់ World Cup នឹងយើងឡៃទៅរវល់ការងាររៀងខ្លួនចាំពេលចាប់ចាំណាត់គ្នាញ៉ាំកាហ្វេOK ប៉ុណ្ណឹងបានតែពាក់មីមកហើយពូរៀបចំទទួលគាត់សិន។